father ឧទាហរណ៍ my father is so important to me បាទ my father is so important to me ឪពុករបស់ខ្ញុំសំខាន់ណាស់ចំពោះខ្ញុំបាទបាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសាបាទហើយក៏សូមអរគុណបងប្អូនដែលគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាបាទហើយពីថ្ងៃនេះក្លឹបភាសារបស់យើងនាំយកមេរៀនដែលបងប្អូនសិក្សាបន្តមកសិក្សាជាបន្តទៅទៀតបាទគឺមេរៀនពាក្យដែលយើងដាក់គោលដៅគឺសិក្សាពាក្យ1000ពាក្យដែលសំខាន់បំផុតឬថាដំបូងបំផុតក្នុងភាសាអង់គ្លេសដែលចាំបាច់ត្រូវតែចេះបាទអូខេក្នុងមេរៀននេះគឺជាមេរៀនទី11ហើយបងប្អូនអញ្ចឹងពាក្យដែលយើងសិក្សាក៏កាន់តែច្រើនទៅតាមនឹងមួយមេរៀនគឺមាន25ពាក្យរួមជាមួយនឹងឧទាហរណ៍បន្ថែមអញ្ចឹងច្រើនមែនតើបងប្អូនចេះពាក្យកាន់តែច្រើនហើយបាទអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅសិក្សាតែម្ដងបាទពាក្យទី1ក្នុងថ្ងៃនេះគឺលេខរៀង251គឺពាក្យថា for នេះគឺចំនួន4បាទន័យថាលេខ4បាទអូខេយើងអានថា for បាទឧទាហរណ៍មក there are 4 seasons in a year បាទ there are 4 seasons in a year ន័យថាមានរដូវ4ក្នុងមួយឆ្នាំបាទអញ្ចឹង 4 ចំនួន4រាប់ចំនួនរដូវគឺ4ហ្នឹងជាស្តង់ដារបែបខាងអឺរ៉ុបឬខាងអាមេរិកអញ្ចឹងទៅបាទនៅស្រុកខ្មែរយើងរដូវមានតែ2ទេរដូវប្រាំងរដូវវស្សាតែស្រុកគេគឺមាន4បាទមានរដូវផ្ការីករដូវស្លឹកឈើជ្រុះរដូវរងាហើយនិងរដូវក្តៅអញ្ចឹងទៅបាទអូខេ4បាទ4 season បាទបន្តទៅទៀតគឺពាក្យថា head ហ្នឹងគឺក្បាលរបស់យើងអវយវៈនៅលើគេបំផុតឬក៏មួយទៀតជាកិរិយាសព្ទមានន័យថាឈ្មោះទៅឬក៏ឈ្មោះមុខទៅកន្លែងណាមួយបាទពាក្យហ្នឹងអានថា head ស ea ក៏តែមានសំឡេងដូច e ទៅទេបាទឧទាហរណ៍ let's head back it's freezing out here បាទ let's head back it's freezing out here តោះឈ្មោះត្រឡប់ទៅវិញបាទន័យថាបែរមុខឈ្មោះទៅក្រោយវិញ it's freezing out here វាតិចស្ទើរកកឲ្យនៅខាងក្រៅកន្លែងនេះបាទតែចេញក្រៅផ្ទះវាតិចខ្លាំងចង់កកឲ្យអញ្ចឹង head back បាទន័យថាឈ្មោះមុខទៅត្រឡប់ទៅក្រោយវិញបាទ head back ថាបែរមុខទៅក្រោយវិញក៏បាន head back កន្លែងនេះជាកិរិយាសព្ទបាទអូខេបន្តទៅទៀតគឺពាក្យថា far គឺជាគុណនាមមានន័យថាឆ្ងាយបាទឆ្ងាយបាទឧទាហរណ៍មក we've gone too far and now we're lost បាទ we've gone too far and now we're lost far បែរឆ្ងាយបាទយើងមកឆ្ងាយពេកហើយបាទ we've gone too far ឆ្ងាយពេកហើយ and now we're lost ឥឡូវនេះយើងវែងផ្លូវបាត់ហើយបាទយើងមកឆ្ងាយពេកវាវង្វេងផ្លូវបាទអូខេ far បាទបន្តទៅទៀត black បាទ black គឺពណ៌ខ្មៅបាទពណ៌ខ្មៅពណ៌សជាដើមទេបាទអូខេ black ឧទាហរណ៍ she has long black hair បាទ she has long black hair នាងមានសក់វែងពណ៌ខ្មៅឬសក់ពណ៌ខ្មៅវែងបាទអូខេ black បាទពណ៌ខ្មៅបាទអូខេបន្តទៅទៀត long បាទប្រែថាវែងបាទឧទាហរណ៍ she has long brown hair បាទ she has long brown hair នាងមានសក់វែងពណ៌ត្នោតបាទពណ៌ត្នោតពណ៌ខ្មៅឯរាងក្រហមតិចបាទអូខេ long កន្លែងនេះប្រែថាវែងបាទអូខេបន្តទៅទៀតគឺពាក្យថា both ទាំងពីរបាទឧទាហរណ៍ they both love chocolate ice cream បាទ they both love chocolate ice cream ពួកគេទាំងពីរនិយាយថាទាំងពីរនាក់ចូលចិត្តការ៉េមសូកូឡាបាទ chocolate ice cream គឺការ៉េមសូកូឡាបាទអូខេ both ទាំងពីរឬបើមនុស្សទាំងពីរនាក់អញ្ចឹងទៅបាទអូខេបន្តទៀតគឺពាក្យថា little បាទ little តិចតួចឬក៏តូចបើសិនបើនិយាយពីបរិមាណយើងថាតិចតួចតែបើនិយាយអំពីមាត្រារបស់វត្ថុឬក៏មនុស្សវិញទៅយើងហៅថាតូចបាទ little បាទឧទាហរណ៍ I have 2 little boys with me now បាទ I have 2 little boys with me now ខ្ញុំមានកូនប្រុសតូច2នាក់នៅជាមួយខ្ញុំបាទអញ្ចឹង little នេះគឺតូចនៅដល់មនុស្សបាទអូខេបន្តទៅទៀត house គឺផ្ទះបាទផ្ទះដែលយើងរស់នៅបាទឧ
ឧទាហរណ៍មក The house is so quiet without you បាទ The house is so quiet without you ផ្ទះស្ងាត់ណាស់បើអត់មានអ្នកទេដោយគ្មានអ្នកបើតែអ្នកឯងអត់នៅផ្ទះស្ងាត់ហើយបើអ្នកឯងនៅមានសំឡេងបើន័យថារៀងអ៊ូអគ្រាន់បាទអូខេ The house បាទ house ផ្ទះបាទអូខេបន្តទៀតគឺពាក្យថា yes yes ហ្នឹងគឺពាក្យឆ្លើយប្រុសក៏ឆ្លើយបានស្រីឆ្លើយបានក្នុងភាសាអង់គ្លេសគឺបើប្រុសខ្មែរយើងប្រើពាក្យថាបាទស្រីប្រើពាក្យថាចាស់ខ្មែរយើងមានពាក្យពីរក៏ប៉ុន្តែសម្រាប់ភាសាអង់គ្លេសមានពាក្យតែមួយទេគឺ yes បាទបាទន័យថាស្របទៅនឹងអ្វីមួយដែលគេលើកឡើងមកឬក៏សួរមកបាទឧទាហរណ៍ I hope you say yes I hope you say yes ខ្ញុំសង្ឃឹមថាអ្នកនិយាយថា yes អ្នកនិយាយថាបាទឬក៏ចាស់បើន័យថាស្របជាមួយនឹងការលើកឡើងឬការស្នើសុំនោះបាទអូខេ yes បាទបន្តទៅទៀតគឺពាក្យ after បាទ after ក្រោយពីឬក៏បន្ទាប់ពីតាមលំដាប់លំដោយទៅក្រោយបាទអូខេ after ឧទាហរណ៍ after all this time he has finally learned to love បាទ after all this time he has finally learned to love បាទក្រោយពីពេលវេលាទាំងអស់នេះមានន័យថាពេលវេលាមួយរយៈកាលមួយកន្លងផុតទៅ he has finally learned មានន័យថាចុងក្រោយបំផុតគាត់បានរៀនអំពីអីគេ to love រៀនអំពីរបៀបដើម្បីស្រឡាញ់មែនទេចុងក្រោយបំផុតបន្ទាប់ពីមួយរយៈពេលចុងក្រោយហ្នឹងគឺគាត់រៀនចេះស្រឡាញ់បានន័យថាយល់អំពីអ្វីទៅហៅថាស្រឡាញ់អញ្ចឹងយើងនិយាយបែបនេះបាទ after all this time he has finally learned to love បាទអូខេបន្តទៀតគឺពាក្យថា since តែតាំងពីបានន័យថារាប់អំពីចំណុចពេលវេលាណាមួយមកឧទាហរណ៍ I've never seen her since then បាទ I've never seen her since then ខ្ញុំមិនដែលបានឃើញនាងទេចាប់តាំងពីពេលនោះមកបាទ since then ពេលនោះបាទ since ចំណុចពេលណាមួយដែលគេលើកឡើងនិយាយពីអតីតកាលមកបាទអូខេ I've never seen her since then បាទអានេះអត់ថា seen អានេះ since បាទតាំងពីបាទរាប់ពីចំណុចពេលមកឧទាហរណ៍បន្តទៀតបាទ long បាទពាក្យ long មកម្ដងទៀតកន្លែងនេះបើ long និយាយអំពីពេលវេលាប្រែថាយូរបើនិយាយអំពីវត្ថុគឺប្រែថាវែងបាទអូខេនេះគឺនិយាយពេលវេលាប្រែថាយូរឧទាហរណ៍មក that was such a long time ago បាទ that was such a long time ago ន័យថាវាគឺជាពេលវេលាដ៏យូរកន្លងផុតទៅបាទ that was such a long time ago អញ្ចឹងថាយូរហើយកន្លងផុតទៅណារឿងហ្នឹងកើតឡើងយូរហើយនេះបាទអូខេ long បាទយូរអូខេបន្តទៀត provide គឺផ្ដល់ឲ្យឬក៏ប្រគល់ឲ្យក៏បានបាទឧទាហរណ៍ please provide me with a list of your services បាទ please provide me with a list of your services សូមផ្ដល់ឲ្យខ្ញុំជាមួយនឹងបញ្ជីនៃសេវាកម្មរបស់អ្នកបានន័យថាអ្នកឯងបម្រើសេវាកម្មអីខ្លះយកបញ្ជីមកឲ្យខ្ញុំមើលមកខ្ញុំនឹងជ្រើសរើសអ្វីពីបញ្ជីរបស់អ្នកឯងបាទអូខេ provide បាទដល់ទៀតគឺពាក្យ service បាទ service អត់មានអានថា survive ទេគឺអានថា service បាទយើងហៅថាសេវាកម្មបានន័យថាការផ្គត់ផ្គង់របស់ទីកន្លែងឬក៏របស់ក្រុមហ៊ុនអីចឹងទៅបាទឧទាហរណ៍ Do you have a specific dental service to treat this បាទ Do you have a specific dental service to treat this តើអ្នកឯងមានសេវាកម្មផ្នែកព្យាបាលធ្មេញជាក់លាក់ណាមួយដើម្បីព្យាបាលបញ្ហានេះទេបាទ treat ព្យាបាល this នេះគឺសំដៅដល់បញ្ហាដែរឧទាហរណ៍តែគាត់ឈឺធ្មេញឬក៏តកៅស៊ីឈឺធ្មេញឬក៏បាក់ធ្មេញគាត់រកវិធីជាក់លាក់ណាមួយដើម្បីព្យាបាលបាទអានឹងគេហៅ specific dental service សេវាកម្មព្យាបាលធ្មេញជាក់លាក់ណាមួយបាទអូខេ service បាទសេវាកម្មបន្តទៅទៀតគឺពាក្យ around ប្រែតែជុំវិញបាទជុំវិញឧទាហរណ៍មក we went around the block បាទ we went around the block យើងដើរជុំវិញ block អាគារហ្នឹងបាទន័យថាអាគារហ្នឹងមកជុំមួយ block ហ្នឹងវាមានប្រមាណមាន20ផ្ទះ30ផ្ទះដូចយើងនៅក្នុងបរិយាបាទន័យថាសកាត់មួយដែលមានផ្លូវព័ទ្ធជុំវិញ4ជ្រុងអញ្ចឹងអាប្រឡោះដែលព័ទ្ធ4ជ្រុងនេះគេហៅថា block ហ្នឹងគឺបណ្ដុំអាគារមួយដែលនៅក្នុងកន្លែង
ផ្ដុំជាមួយគ្នាអញ្ចឹងយើងហៅ block អញ្ចឹង we went around the block បានន័យថាយើងដើរជុំវិញអា block ហ្នឹងហើយបាទអូខេ around បាទអូខេបន្តទៀតគឺពាក្យថា friend ប្រែថាមិត្តភក្តិឧទាហរណ៍មក you're a good friend បាទ you're a good friend ន័យថាអ្នកឯងជាមិត្តល្អអ្នកឯងជាមិត្តល្អរបស់ខ្ញុំក៏បានបាទ you're a good friend បាទ friend មិត្តភក្តិបន្តទៀតគឺពាក្យ important បាទ important ប្រែថាសំខាន់បាទ important ឧទាហរណ៍ you're important to me បាទ you're important to me អ្នកឯងសំខាន់សម្រាប់ខ្ញុំបាទ important សំខាន់បាទអូខេបន្តទៀតគឺពាក្យ father បាទ father ឪពុកប៉ាតាមភាសាយើងហៅយ៉ាងទៅបាទអានតែ father ឧទាហរណ៍ my father is so important to me បាទ my father is so important to me ឪពុករបស់ខ្ញុំសំខាន់ណាស់ចំពោះខ្ញុំបាទ father បាទអូខេឪពុកបន្តទៀតគឺពាក្យថា sit បាទ sit ប្រែថាអង្គុយឧទាហរណ៍ let's sit outside together បាទ let's sit outside together តោះអង្គុយខាងក្រៅទាំងអស់គ្នាបានន័យថាខាងក្នុងរាងក្តៅរាងអីចឹងទៅនាំគ្នាទៅអង្គុយនៅខាងក្រៅខ្យល់អាកាសល្អបាទ sits បាទ let's sit outside together អូខេបន្តទៀតគឺពាក្យថា away ហ្នឹងគឺជា preposition អយតានិបាតប្រាប់ពីទីតាំងដែលមិនជិតបាទឆ្ងាយបាទនៅឆ្ងាយឧទាហរណ៍មក he's away right now បាទ he's away right now គាត់នៅឆ្ងាយឬគាត់ទៅឆ្ងាយហើយ right now បានន័យថាពេលឥឡូវនេះអញ្ចឹងឥឡូវនេះគាត់ទៅឆ្ងាយហើយបានន័យថាគាត់អាចថាចេញទៅណាឬក៏ធ្វើម៉េចអត់នៅកន្លែងដែលនិយាយហ្នឹងបាទ he's away បាទអូខេ away នៅឆ្ងាយបាទបន្តទៅទៀត until បាទ until ប្រែថារហូតដល់បាទឬក៏ដល់ពេលឬក៏បានបាទនិយាយពីពេលវេលាបាទ until ឧទាហរណ៍មក until when will you be away បាទ until when will you be away រហូតដល់ពេលណាទៅដែលអ្នកឯងចេញទៅឆ្ងាយហ្នឹងបាទថាអត់នៅផ្ទះបើនិយាយមកថាអត់នៅផ្ទះរហូតដល់ពេលណាជា100អត់ឃើញទេប្រាប់ថានៅឆ្ងាយពីផ្ទះហ្នឹងមិនដឹងទៅណាទេអញ្ចឹងអ្នកឯងទៅឆ្ងាយឬក៏នៅឆ្ងាយហ្នឹងដល់ពេលណាទៅគេនិយាយអញ្ចឹង until when will you be away អ្នកឯងអត់នៅផ្ទះរហូតដល់ពេលណាទៅឬថារហូតដល់ពេលណាទៅដែលអ្នកឯងអត់នៅផ្ទះបាទអូខេ until បាទបន្តទៅទៀតគឺពាក្យ power បាទ power ប្រែថាកម្លាំងក៏បានប្រែថាអំណាចក៏បានបាទអាចហៅថាកម្លាំងឬអំណាចយើងហៅថា power ឧទាហរណ៍មក with great power comes great responsibility បាទ with great power comes great responsibility បានន័យថាអំណាចកាន់តែធំទំនួលខុសត្រូវក៏កាន់តែធំដែរបាទ with great power comes great responsibility នៃរបស់ខ្លួនគឺមានន័យអញ្ចឹងអំណាចកាន់តែធំទំនួលខុសត្រូវក៏កាន់តែធំដែរបាទអូខេ power បាទបន្តទៅទៀតគឺពាក្យថា hour បាទ hour នេះប្រែថាម៉ោងគឺសំដៅដល់ការរាប់ចំនួនម៉ោង1 1ម៉ោង2ម៉ោង3ម៉ោងអីទៅបាទអូខេឬក៏កន្លះម៉ោងក៏បានដែរគេប្រើពាក្យ hour បាទឧទាហរណ៍មក I've been checking his temperature every hour បាទ I've been checking his temperature every hour ខ្ញុំវាស់កម្ដៅគាត់រៀងរាល់ម៉ោងបាទបើថា1ម៉ោងវាស់ម្ដង1ម៉ោងវាស់ម្ដងអញ្ចឹង I've been checking his temperature checking temperature នេះបានន័យថាវាស់កម្ដៅបាទ temperature នេះគឺសីតុណ្ហភាពសំដៅដល់កម្ដៅក្នុងខ្លួនមនុស្សបាទអូខេអញ្ចឹងគាត់ពិនិត្យមើលសីតុណ្ហភាពនៅក្នុងខ្លួនមនុស្សរៀងរាល់ម៉ោងបាទអូខេ hour បាទបន្តទៅទៀតគឺពាក្យថា game បាទ game មានន័យថាល្បែងឬក៏កីឡាដូចយើង SEA Games ទៅកន្លងផុតទៅហ្នឹងឬក៏ ASEAN Para Games ដែលទៅកន្លងផុតទៅអញ្ចឹង games អាចតែល្បែងឬកីឡាបាទតែល្បែងហ្នឹងមិនមែនល្បែងដែលមានការភ្នាល់អស់លុយអស់កាយទេគឺជាល្បែងលេងកម្សាន្តសូម្បីតែការលេងនៅតាមសាលារៀនដែលគ្រូដាក់ឲ្យសិស្សធ្វើជាសកម្មភាពដើម្បីរៀនហ្នឹងក៏គេហៅថា game ដែរបាទអូខេ game មានន័យប្រហែលនឹងកីឡាបាទអូខេយើងហៅថាល្បែងឬកីឡាទៅបាទអូខេឧទាហរណ៍ល្បែងប្រជាប្រិយរបស់យើងគឺជាប្រភេទ games ខ្មែរគេហៅថា Khmer traditional games ល្បែងប្រជាប្រិយខ្មែរបាទល្បែងក្នុងន័យហ្នឹងបាទមិនមែនល្បែងស៊ីសងទេបាទអូខេល្បែងស៊ីសងភាសាអង់គ្លេសគេមានពាក្យផ្សេងបាទអូខេ let's play a game បាទ let's play a game មានន័យថាតោះលេងល្បែងមានន័យថាបង្កើតល្បែងមួយលេងធ្វើម៉េចដើម្បីរំសាយទុក្ខកង្វល់នៅក្នុងភាពតានតឹងអីបាទអូខេ game បាទប
បន្តទៅទៀតបាទនេះជាពាក្យចុងក្រោយសម្រាប់មេរៀននេះគឺ often បាទឬក៏យូរម្ដងយើងឮគេនិយាយថា often បាទ often អក្សរ T ឮសំឡេងដែរតែជាទូទៅគឺអក្សរ T អត់មានសំឡេងអានថា often បាទអាចមានអ្នកខ្លះភាគតិចបំផុតគាត់និយាយថា often បាទតែញឹកញាប់ជាពេលពាក្យប្រាប់ពេលវេលាបាទហៅថា adverb of time ជាគុណកិរិយាមួយដែលប្រាប់ពេលវេលាឧទាហរណ៍ I buy from his bakery as often as I can បាទ I buy from his bakery as often as I can ខ្ញុំទិញអំពីហាងនំរបស់គាត់ bakery នេះគឺហាងនំដែលគេមានដុតនំប៉័ងខ្លួនគេឬក៏ផលិតនំខ្លួនគេដូចហាងនំ cake អីក៏ដើមជាដើមនៅស្រុកខ្មែរយើងក៏គេហៅថា bakery ដែរបាទខ្ញុំទិញពីហាងនំរបស់គាត់ញឹកញាប់តាមដែលខ្ញុំអាចធ្វើបានន័យថាហាងគាត់នៅរឿងឆ្ងាយតែរបស់គាត់ល្អអញ្ចឹងបើពេលដែលខ្ញុំអាចទៅបានខ្ញុំនឹងទិញតែបើទៅអត់បានទេខ្ញុំអត់មានពេលច្រើនខ្ញុំនឹងទិញនៅកន្លែងណាចិត្តទោះបីមិនល្អដូចក៏ដោយបាទអូខេអញ្ចឹង often as often as ក្នុងន័យបែបហ្នឹងបាទ often ប្រែតែញឹកញាប់បាទអូខេទាំងអស់នេះគឺជាមេរៀនបាទមួយដែលនិយាយអំពីពាក្យដោយមានឧទាហរណ៍ដើម្បីបញ្ជាក់បង្ហាញបន្ថែមខ្ញុំសង្ឃឹមថាមេរៀនបែបនេះមានប្រយោជន៍ច្រើនដល់បងប្អូនអ្នកសិក្សាទាំងអស់គ្នាហើយសង្ឃឹមថាបងប្អូនក្រោយពីរៀនហើយយកពាក្យដែលបានរៀនថ្មីទាំងអស់ហ្នឹងទៅព្យាយាមបង្កើតប្រយោគផ្សេងដែលឲ្យបានកាន់តែច្រើនដើម្បីកាន់តែចេះពីពាក្យទាំងអស់ហ្នឹងផងដែរបាទដោយមើលឧទាហរណ៍នេះយល់យើងរៀនបង្កើតប្រយោគខ្លួនយើងប្រើពាក្យ often ឬក៏ពាក្យទាំងឡាយដែលយើងបានរៀនក្នុងមេរៀននេះក៏ដូចជាក្នុងមេរៀនកន្លងមករាប់ទៅគឺបាន275ពាក្យហើយដល់មេរៀនទី11នេះអញ្ចឹងបងប្អូនត្រូវតែប្រឹងប្រែងមើលវីដេអូនេះចប់ហើយអនុវត្តផងទើបការសិក្សារបស់យើងកាន់តែបានប្រយោជន៍ច្រើនបាទអូខេអរគុណច្រើនសម្រាប់ការតាមដានសិក្សាមេរៀនមួយនេះជាមួយក្លឹបភាសារបស់យើងទាំងអស់គ្នាហើយសូមកាន់តែជាសាររកមកឆ្កងផងដែរបាទសូមគោរពលាបាទ